son personas que no están en សូមជម្រាបសួរលោកគ្រូនិងបងប្អូនញាតិធម៌ទាំងអស់សូមគោរពជំរាបសួរលោកគ្រូសូមសក្ការៈអង្គលោកម្ចាស់ក្នុងក្រុមហើយជំរាបសួរតាមញាតិធម៌ទាំងអស់ដោយសេចក្តីគោរពផងទាំងបាទជម្រជាំបរាសបួរលដោល់កលោកសួនរាលងោកគ្របាូទបាទសួរញាតិធម៌ទាំងអស់ជាទីមគោរសពាកណជាំរាបសជួម្ររាបលោកគ្រូលោកគញ្រាូតិធម៌ទាំងអស់ទាំងគុណម្ចាស់ញាតិធម៌ទាំងអស់ជំរាបសួរលោកគ្រូនមស្ការគុណម្ចាស់គ្រប់ព្រះអង្គជំរាបសួរបងប្អូនធម្មញាតិបាទអញ្ចឹងយើងចាប់ផ្ដើមតែម្ដងបាទរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទអញ្ចឹងយើងមកនៅក្នុងម៉ោងវិថីមុទ្ទសង្ឃៈនៅក្នុងវិថីមុទ្ទសង្ឃៈនេះគឺយើងសិក្សាអំពីភពភូមិឋានជាដើមបាទក៏បើទោះជាយើងមិនធ្លាប់បានសិក្សាពីមុនមកក៏យើងបានឮដែរហើយតែយើងរស់នៅក្នុងសង្គមហ្នឹងក៏តែងតែបានឮឋានសួគ៌ឋាននរកប្រែកអសុរកាយហ្នឹងគឺយើងតែងតែបានឮចឹងពេលនេះយើងមិនត្រឹមតែឮទេយើងរៀនបន្តទៅវាស្រួល បាទចឹងយើងមិនតន់ណាមិនតន់ទៅណាឆ្ងាយពីអបាយភូមិទេយើងបានសិក្សាមកនៅក្នុងនិរិយភូមិភូមិនរកហើយនឹងតរិឆានភូមិភូមិរបស់តរិឆានហើយតរិឆានក៏មិនបានរៀបរាប់អីច្រើនពីព្រោះជាសត្វដែលយើងមើលឃើញដែលច្រើនបាទឥឡូវនេះយើងចូលមកសិក្សាពីបេតភូមិឬក៏បេតវិស័យភូមិភូមិរបស់ប្រែតណា
ហើយប្រែតនេះបើទោះជាយើងមិនរៀនហ្នឹងគឺយើងឮញឹកញឹកឲ្យតែខែភ្ជុំហ្នឹងហ្នឹងឮអត់តន់ស្គាល់ប្រែតផងនាំគ្នាទៅបោះបាយឲ្យប្រែតហ្នឹងអើលោកអ៊ំពេជ្រសុខាគាត់ស្មូតអឺទំនួញប្រែតណាយ៉ាងថ្ងៃនេះយើងរៀនពីប្រែតហើយយើងនឹងដឹងថាប្រែតពពួកណាដែលទទួលអនុមោទនាបានប្រែតពពួកណាដែលអនុមោទនាអត់បាន យ៉ាងនេះយើងចូលមកនៅក្នុងវីដេអូទី10បាទបេតវិស័យភូមិពាក្យថាវិស័យនេះគឺយើងធ្លាប់បានឮការរៀននៅក្នុងរូបក៏មានពាក្យថាវិស័យរូបដែរប៉ ុន្តែវិស័យកន្លែងនេះប្រែថាទីនៅទីអាស្រ័យហៅថាវិស័យ បេតវិស័យភូមិមានន័យថាភូមិជាទីនៅជាទីអាស្រ័យរបស់ពពួកប្រែតហៅថាបេតវិស័យភូមិ យ៉ាងយើងមើលវចនថាគឺអត្ថសក្តិនៃពាក្យបេតហ្នឹងដូចតទៅទី1គឺសុខៈសមុស្សយតោបាកតังឯកន្តីតិបេតាប្រែថាសត្វទាំងឡាយឯណារមែងដល់នៅទីនៅតែឆ្ងាយចាក់សេចក្តីសុខទាំងឡាយព្រោះហេតុនោះសត្វទាំងឡាយនោះឈ្មោះថាបេតៈហ្នឹងហើយយ៉ាងដែលហៅថាបេតៈបេតៈឬក៏ប្រែតប្រែតហ្នឹងគឺសំដៅដល់សត្វដែលរស់នៅឆ្ងាយចាកសេចក្តីសុខមិនមែនរស់នៅប្រកបដោយសេចក្តីសុខទេបាទចឹងដែលយើងធ្វើទានឧទ្ទិសចំពោះពពួកប្រែតដូចជាដើមហ្នឹងគឺឧទ្ទិសចំពោះពពួកប្រែតដែលខ្វះសេចក្តីសុខចឹងឲ្យតែឈ្មោះថាប្រែតហ្នឹងគឺសំដៅដល់សត្វដែលខ្វះសេចក្តីសុខ ប៉ុន្តែពាក្យថាបេតៈបុគ្គលបើនិយាយពីបេតៈបុគ្គលជួនកាលมันសំដៅដល់កំណើតប្រែតទេឲ្យតែអ្នកដែលស្លាប់ទៅក៏ហៅថាបេតៈដែរហៅថាបេតៈបុគ្គល
ប៉ុន្តែឥឡូវនេះយើងសិក្សាអំពីបេតិកវិទ្យាបាទហើយទី2បេតានឹងសមោហោបេតិប្រែថាក្រុមឬក៏ពួកប្រែទាំងឡាយឈ្មោះថាបេតិយ៉ាងណាយើងមានពាក្យថាបេតៈហើយនឹងបេតិលោកគ្រូសុំពរិយាសរឲ្យធំតិចលោកគ្រូបាទខ្ញុំដូចជាបរិយាហើយអត់តន់ធំទេណាប៉ុណ្ណឹងយ៉ាដូចជាឃើញនៅទូនៅក្នុងឡាយលោកគ្រូអឺទូមិនដែរប៉ុណ្ណឹងតិចទៀតបានទេលោកគ្រូចាអរគុណលោកគ្រូមិនដែរប៉ុណ្ណឹងចាប៉ុណ្ណឹងបានលោកគ្រូបាទបាទក្រឹកទៀតទៅបាទបាទអញ្ចឹងពាក្យថាបេតៈគឺសំដៅដល់សត្វទាំងឡាយណាដែលឆ្ងាយចាកសេចក្តីសុខនិយាយទៅគឺពួកសំដៅដល់សត្វនឹងឯងហើយដល់ទៅបេតៈគឺសំដៅដល់ពួកឬក៏ក្រុមរបស់សត្វទាំងឡាយដែលជាប្រែតនោះក្រុមរបស់ប្រែតនោះហៅថាបេតៈយ៉ាងដល់ទៅទី3បេតយាវិសយោបេតវិសយោប្រែថាទីនៅដែលជាទីកើតរបស់ពួកប្រែតទាំងឡាយនោះឈ្មោះថាបេតវិស័យហ្នឹងហើយចឹងមាន3ពាក្យទី1គឺបេតៈបេតៈហ្នឹងគឺសំដៅដល់សត្វប្រែតហ្នឹងហើយហើយបេតៈគឺពួកឬក៏ក្រុមរបស់ប្រែតហ្នឹងហើយបេតវិស័យគឺសំដៅដល់ទីនៅឬថាទីកើតរបស់ប្រែតហ្នឹងពាក្យថាបេតៈនេះសត្វទាំងឡាយដែលស្លាប់ទៅហើយហៅថាបេតៈដូចគ្នាទាំងអស់ហ្នឹងហើយអញ្ចឹងនិយាយន័យទូទៅឲ្យតែសត្វស្លាប់ហៅថាបេតៈហៅថាបេតៈបុគ្គលប៉ុន្តែដោយចំពោះក្នុងទីនេះសំដៅដល់សត្វដែលជាប្រែតតែប៉ុណ្ណោះកំណើតប្រែតនៅក្នុងអបាយសត្វប៉ុណ្ណោះបាទហ្នឹងហើយធម្មតាប្រែតទាំងឡាយគ្មានទីអាស្រ័យដោយចំពោះទេដូច្នេះប្រែតទាំងឡាយនោះរមែងមាននៅជាទូទៅដូចជាតាមព្រៃតាមភ្នំកោះដាច់ស្រយាលទន្លេសមុទ្រឈាបនដ្ឋានជាដើមព្រោះហេតុនោះព្រះអនុរុទ្ធេចារ្យទើបសម្ដែងថាបេតវិស័យបាទចឹងពពួកប្រែតទាំងឡាយនេះមិននៅក្នុងការគ្រប់គ្រងរបស់ស្ដេចយមរាជដូចដែលជំនឿយ៉ាងជឿខែភ្ជុំនឹងទេ
ឯកស្មូតយំផបបាលបើកលែងឲ្យរួចខ្លួនមកជួបមើលតាដូនកូនប្រពន្ធតែយើងរៀនតាមនេះខុសស្លាហ្នឹងហើយព្រោះយើងបានសិក្សានៅក្នុងក្នុងនរិយភូមិយមរាជហើយនឹងយមបាលហ្នឹងគឺគ្រប់គ្រងតែនៅក្នុងឋាននរកទេណាយើងថាការយើងរៀនទៅយើងដឹងយ៉ាងពាក្យថាបេតៈបានដល់ខ្មោចពាក្យយើងហៅធម្មតាយើងហៅខ្មោចហៅយក្សហៅប្រេតជាដើមព្រាយបិសាចអីហ្នឹងយើងហៅអញ្ចឹងណាតែពាក្យយើងនិយាយដែលមនុស្សទាំងឡាយតែនិយាយសម្ដៅប៉ុន្តែតាមពិតកំណើតប្រេតហ្នឹងឯងដែលយើងហៅខ្មោចព្រាយបិសាចអីហ្នឹងណាហ្នឹងគឺនៅក្នុងកំណើតប្រេតហ្នឹងឯងហើយប្រេតនោះមានច្រើនប្រភេទបាទចម្ពោះខ្លះជាប្រេតតូចចម្ពោះខ្លះជាប្រេតធំនិងប្រេតនោះអាចនិម្មិតខ្លួនឲ្យប្រកាសជាអត្ថារម្មណ៍ឬអនត្ថារម្មណ៍ក៏បានយ៉ាងណាប្រេតខ្លះហ្នឹងអាចនិម្មិតឲ្យដូចទេវតាក៏បានដែរឲ្យស្អាតឲ្យយើងឃើញណាព្រោះប្រេតខ្លះមានឫទ្ធិហើយប្រេតខ្លះក៏និម្មិតឲ្យឃើញជាអនត្ថារម្មណ៍គឺឃើញកក្រិចចឹងទៅពួកយកហៅអគ្រុអក្រក់អីហ្នឹងក៏ពួកប្រេតក្នុងត្រកខ្ញុំហៅអក្រក់ធំធំហ่ะហើយត្រកខ្លះគេហៅអគ្រុអីចឹងណាមានធំធំច្រើននៅតាមវត្តតាមទីប្រឆាយហ្នឹងបើជាអត្ថារម្មណ៍ក៏ឲ្យឃើញជាទេវតាឃើញដូចរូបទេវតាមនុស្សប្រុសមនុស្សស្រីតបោះពធេរៈវិខខភិក្ខុណីណាចេះនិមិត្តធ្វើអញ្ចឹងទៀតហ្នឹងហើយហើយបើជាអនត្ថារម្មណ៍វិញនោះឲ្យឃើញជាគោក្របីដំរីឆ្កែរូបរាងសន្ឋានគួរឲ្យខ្លាចមានក្បាលធំនៃខូងនិងខ្លះទៀតក៏មិនប្រកបច្បាស់ឲ្យឃើញត្រឹមតែជាពណ៌ខ្មៅក្រហមសដែលឲ្យសរុបមកយើងហៅថាខ្មោចលងហ្នឹងឯងហ្នឹងប៉ុន្តែមានខ្មោចណាលងពួកប្រែតហ្នឹងឯងវាធ្វើក្នុងបណ្ដាប្រែតទាំងឡាយនោះពួកខ្លះសោយទុក្ខនៅក្នុងបន្លាអត់បាយអត់ទឹកពួកខ្លះក៏ស៊ីអាហារសេសសល់ពេលអ្នកស្រុកបោះចោលក្នុងគំនរសំរាមនិងទីស្មោកគ្រោកពួកខ្លះស៊ីស្លេះទឹកសំបោរនិងអុចារៈមានច្រើនប្រភេទ រំអស់និយាយទៅពួកប្រែតហ្នឹងប៉ុន្តែគាត់ថាពេលខ្លះព្រះអង្គក៏លើកសម្ដែងពីប្រែត12ពេលខ្លះនិយាយពីប្រែត21អីចឹងទៅតាមការដែលព្រះអរហន្តទាំងឡាយលោកបានប្រទះឃើញហើយប្រែតដែលមិនបានប្រទះឃើញហ្នឹងក៏មិនបានយកមកនិយាយទេ
ហ្នឹងហើយអញ្ចឹងគ្មានខ្មោចលងទេគឺប្រែតលងមែនទែនហ្នឹងគឺកំណើតប្រែតលងបើយើងដឹងច្បាស់អញ្ចឹងហើយលែងគួរឲ្យខ្លាចអីព្រោះយើងដាក់ពាក្យថាខ្មោចខ្លាចមកហ្នឹងហើយប៉ិនបើយើងដឹងថាហ្នឹងជាប្រែតមានអីគួរឲ្យខ្លាចជាកំណើតមួយដែលរងទុក្ខហ្នឹងយ៉ាងបងឈប់ខ្លាចខុសទៅណាខ្លាចខ្លាចនឹងខ្លាចខុសមកខ្លាចខ្មោចហ្នឹងតាមពិតអត់មានខ្មោចហ្នឹងហើយព្រាយបិសាចអីហ្នឹងក៏ជាពាក្យដែលយើងប្រើកំឡាចគ្នាទៅប៉ុន្តែតាមពិតមានតែពួកប្រែតហ្នឹងឯងចំណែកទីអាស្រ័យរបស់ប្រែតទាំងឡាយនោះនៅតាមភ្នំគឺភ្នំកិច្ចកូតនោះមិនមែនអត់អាហារតែម្យ៉ាងទេត្រូវសោយទុក្ខដូចគ្នានឹងសត្វនរកដែរនឹងសោយទុក្ខខ្លាំងដែរហើយឥឡូវយើងមើលប្រែត12ទៅក្នុងគម្ពីរលោកបញ្ញត្តិបកោនិងឆគតិទីបនីបកោសំដែងអំពីប្រែត12ពួកប្រែតតពីពួកនោះដោយច្រើនអាស្រ័យនៅជើងភ្នំហិមាល័យក្នុងព្រៃមួយឈ្មោះវិជ្ឈាដាវីហ្នឹងហើយយើងមើលប្រែតហ្នឹងយើងប្រែត12ពួកហ្នឹងគឺទី1ហៅថាវន្តាសពេតប្រែតដែលស៊ីទឹកសំបោរស្លេះកុំអួតជាអាហារហ្នឹងហើយហើយទី2គណៈបាសពេតប្រែតដែលស៊ីសាកសពមនុស្សឬសត្វជាអាហារអាហ្នឹងដែលច្រើនតែមានមនុស្សស្លាប់ទៅហើយយើងឃើញថាខ្មោចលងហ្នឹងគឺពួកប្រែតពួកហ្នឹងតែច្រើនពីព្រោះវាទៅលិតខ្ទុះឈាមអីចឹងទៅនៅពេលដែលយើងដើរទៅកន្លែងហ្នឹងវាកំឡាយើងទៅវាគិតថាយើងដណ្ដើមវាអីចឹង តែអ្នកស្លាប់ទៅហ្នឹងគ្មានមូលងអីទេគឺពួកហ្នឹងទេវាបំភ័យយើងពេលនិមិត្តធ្វើដូចជាអ្នកដែលស្លាប់ហ្នឹងចឹងមានពេលខ្លះទី3គូថាខាតកប្រែតឬក៏ពេតៈចឹងយើងចង់ចង់នេះយើងដាក់ប្រែតក៏បានដាក់ពេតៈហ្នឹងក៏បានប្រែតដែលស៊ីឧចារៈផ្សេងៗជាអាហារឧចារៈហ្នឹងលាមកនឹងស៊ីលាមកជាអាហារហើយទី4អគិជាលមុខៈពេតៈប្រែតដែលមានអណ្ដាតភ្លើងក្នុងមាត់ជានិច្ចនឹងខ្លះសោយទុកស្តៀងទៅនរកដែរទី5សោចមុខៈប្រែតប្រែតដែលមានមាត់តូចដូចរន្ធម្ជុលយ៉ាងគឺស្រេកក្លៀនខ្លួនធំប៉ុន្តែมันអាចបរិភោគអីឲ្យវាបាត់ក្លៀនបានទី6តណ្ហៈតណ្ហដីតប្រែតឬក៏បេតប្រែតដែលត្រូវសេចក្តីស្រេកក្លៀនបៀតបៀនជានិច្ចនឹងក្លៀនជានិច្ចទី7សុនិឈាមកបេតប្រែតដែលមានខ្លួនខ្មៅដូចមែកឈើដែលត្រូវដុតហើយទី8សត្ថង្គៈបេតប
ប្រេតដែលមានក្រចកដៃជើងវែងបៀតបៀនដូចកាំបិតស្រដៀងនឹងសត្វនរកដែរទី9បព្វកិង្គបេតៈប្រេតដែលមានរាងកាយខ្ពស់ធំប៉ុនភ្នំបាទហើយទី10អជ្ជកិរង្គបេតៈប្រែតដែលមានរាងកាយដូចពស់ត្បាល់ពស់ត្បាល់ឬក៏ពស់ជាងការថាដូចជាពស់ថ្លាន់បាទពស់ត្បាល់នឹងរាងខ្លីហើយទី11វេមានិកបេតៈប្រែតដែលត្រូវសោយទុក្ខក្នុងវេលាថ្ងៃសោយសុខក្នុងវេលាយប់ស្ដេចយមរាជអីហ្នឹងក៏នៅក្នុងវេមានិកមានពេលខ្លះប៉ុន្តែនេះយកកំណត់ប្រែតទេទី12មហិទ្ធិកៈបេតៈប្រែតដែលមានឫទ្ធិច្រើនហ្នឹងហើយប្រែតដែលមានឫទ្ធិច្រើនហ្នឹងគឺជាប្រធាននៃប្រែត11ខាងលើហ្នឹងហ្នឹងអ្នកគ្រប់គ្រងមិនស្ដេចយមរាជអ្នកគ្រប់គ្រងទេបាទសេចក្តីពិសដានៃប្រែត12ហ្នឹងបើបងប្អូនយើងមានសភៅរបស់លោកសុងសឿពីដើមគាត់តែងជាកំណាព្យតិចតិចខ្ញុំផ្ញើសភៅនឹងចូលក្នុងក្រុមឲ្យបានអានបាទអញ្ចឹងខ្ញុំបើកអានឥឡូវនេះតែម្ដងទៅបានពូកន្លែងខ្លះលុបអក្សរនេះសភៅនឹងឈ្មោះថាល្បើកប្រែតយังមានសេចក្តីខាងដើមខ្លះខ្លះយังមកហើយខ្ញុំនឹងអានត្រឹមនិយាយពីប្រែតទាំង12នឹងតែម្ដងបាទនេះត្រឹមនេះទៅអ่ะសោវាអត់សូវច្បាស់ទេកំណាព្យបតកកតិចឹងខ្ញុំអានតែម្ដងមកវាមានសេចក្តីពិសដាទាំងរៀងរូបរៀងយ៉ាងម៉េចសោយទុកយ៉ាងម៉េចបាបកម្មយ៉ាងម៉េចអីលោកយកមកដាក់ទាំងអស់មួយវន្តាសាពួកប្រែតនេះណាមានមុខក្រញើវងភ្នែកក្រលួងដោះរោមស្រមៅមាត់វាចកំពៅស្មងកោងកំពួរសក់រួញក្រញ៉ង់ពោះប៉ោងកំប៉ង់ខ្លួនធំក្លិនខ្មួរដៃជើងក្រញ៉ង់ធ្មេញដុះខុសជួរសរសៃដូចពួរពួនពាត់ពេញកាយណាខ្លែកនេះគួរត្រូវដាក់ខណ្ឌមួយរាងខ្ពស់ចង្ក្រងស្គមដូចកុកក្រងដំបៅពេញកាយរាប់រយលានឆ្នាំមិនដែលស្គាល់បាយទុកឥតរសាយស៊ីតែកំហាកណាទី1មិញណាប្រែតនេះច្រើនណាស់ច្រើនឈរក្បែរផ្ទះចាំស្ដាប់មនុស្សខាកបើបានឮហើយ
នឹកថាបានស្រាកស្ទុះលឹកកំហាកនិងទឹកសំបោរនេះលោកដាក់លេខយោងមកខាងក្រោមប្រាប់ថាកំហាកដែលមនុស្សស្ដោះទៅគ្រាន់តែជាហេតុទេដល់ប្រែតនោះទៅស៊ីផលកម្មបណ្ដាលឲ្យកើតកំហាកអាក្រក់ស្អុយថ្មីឡើងទៀតចឹងដល់ពេលប៉ះបណ្ដាលលិតទៅនឹងធំក្លិនហ្នឹងមិនមែនជាតួកំហាកយើងទេកម្មហ្នឹងវាផលិតឲ្យកើតជាកំហាកដ៏កក្រក់អាក្រក់ក្រៃលែងស្អុយក្រៃលែងតែម្ដងពួកប្រែតនេះនៃមិនសូវនៅព្រៃច្រើននៅប៉ោឡោច្រើនដើរប៉ោឡោតាមច្រកគៀនកោះឈ្ងោករកកន្ថោរៀងរឹកអន់ស្ងោព្រោះឃ្លានអាហារប្រែតនេះកាលមុនមិនបានធ្វើបុណ្យដោយចិត្តជ្រះថ្លាធ្វើដោយអំណាចចិត្តកាចឫស្យាស្ដោះដាក់អាហារឲ្យអ្នកសិលខ្ពស់បាទមើងងាយយកជួនកាលជាអ្នកបម្រើក្នុងកម្មវិធីបុណ្យអីចឹងទៅខ្លួនឯងមិនជាអ្នកជ្រះថ្លាយកម្ហូបយកអាហារដែលគេជ្រះថ្លាហ្នឹងយកទៅជូនអ្នកមានសិលឬក៏ប្រគេនខកសង់ចឹងទៅក៏ស្ដោះដាក់ដោយការមើលងាយនឹងលទ្ធផលចឹងម្យ៉ាងទៀតជ្រះថ្លាតែល្មើសក្នុងការឲ្យទៀនមានមោះទៀនមានមោះមានន័យថាទៀនវាមិនល្អឲ្យប៉ុន្តែឲ្យវាអត់ល្អពេលយើងនិយាយពណ៌នាថាល្អឥតមានមោះអាហ្នឹងល្អឥតខ្ចោះដល់ទៀនដល់មានមោះមានន័យថាវាមានអាក្រក់ភាពអាក្រក់ហ្នឹងឯងចាត់ចែងភោជនស្មោកគ្រោកលើសលោះឲ្យឥតពិគ្រោះក៏ខ្វក់ក៏ឲ្យអារបស់ក៏ក្រិចស្មោកគ្រោកហ្នឹងឲ្យដែរមួយទៀតឥតច្បាប់រស់ហាក់ដូចស្លាប់មិនស្គាល់មុខក្រោយទៅទីប្រលានអារាមក៏ដោយមិនបោសកើបកើយសម្រាមឲ្យស្អាតនឹងទីមួយមិនបោសសម្អាតវត្តទេថែមទាំងធ្វើឲ្យវត្តនឹងក្រិចទៀតនេះតង្ខៈស្ដោះដាក់ឥតគិតប្រឡាក់ទីសង្ឃសម្អាតបោះចោលសម្រាមមិនតាមអវាទមិនស្គាល់ទីស្អាតប្រមាថពេញវត្តហ្នឹងហើយអញ្ញាសង្វេគដែរណាយើងសប្តាហ៍ថ្ងៃទៅបុណ្យទៅទានអីហូបរបស់របរបោះសម្រាមសម្អុយពេញទៅវត្តហ្នឹង ជុះអីហ្នឹងក៏មិនប្រទីសំគូអីប្រឡាក់ប្រឡោះពេញវត្តអីហ្នឹងសុទ្ធតែរឿងហ្នឹងហើយលុះស្លាប់ទៅភ្លាមឥតមានទីមទៀមគឺពិតជាធ្លាក់កន្លែងនេះយ៉ាងឆ្គងកាបបន្តិចទៅកើតជាប្រែតពួកនេះជាងជាក់សោយទុកបើតាមបីចំជួននេះខ្ញុំដាក់ថាពេញវគ្គត្មងសោយទុកពេញវគ្គដូចរៀបរាប់មកនេះហ្នឹងហើយកន្លែងនេះហាក់ដូចជាវ័យប្រគ្រប់ហ្មងទេបាទពួកព្រោះតាមជើងកាបវាត្រូវនេះកន្លែងនេះហើយនិងកន្លែងនេះត្រូវជួនគ្នាហើយជួននេះក៏ត្រូវជួនគ្នាដែរបណ្ណនៃយើងអាចស្ដាប់បានអញ្ចឹងសរុបមកវិញគឺ
តែចូលចិត្តតែគ្រឿងស្មោកគ្រោកកំហាកខៈស្ដោះសំបោអីហ្នឹងដោយសារអីនឹងកាលពីមុនមកនឹងមើលងាយអ្នកមានសិលអ្នកមើលរូបគេគូគូនឹងគូតាមការរៀបរាប់ទេមិនមែនអ្នកគូនឹងធ្លាប់ទៅឃើញទេអញ្ចឹងមានពោះកំប៉ោងណែពោះកំប៉ោងនៃកំប៉ក់អីយ៉ាងទៅហ្នឹងហើយពួកប្រែទី1ណាបាបកម្មព្រោះខៈស្ដោះដាក់អាហារដែលគេជូនដល់អ្នកមានសិលអីចឹងឬក៏ឲ្យរបស់ស្មោកគ្រោកតែខ្លួនឯងនឹងប្រើមិនកើតជារបស់សល់ស្មើនឹងជារបស់ចោលហើយក៏ឲ្យទៅឲ្យដោយការមើលងាយជាដើមហើយទៅទីសាធារណៈឬក៏ទៅវត្តអារាមនឹងមិនចេះមិនត្រឹមតែមិនសម្អាតទេធ្វើឲ្យប្រឡាក់ប្រឡោះដោយកំហាកខៈស្ដោះពេញនឹងចោលសម្រាមពេញទៅវត្តនឹងអានឹងឯងក៏ជាពូជប្រែតដែរអញ្ចឹងយើងអាសាណែនាំកូនចៅយើងដែលទៅវត្តទៅអារាមអានឹងជាបឋមធានហើយម្យ៉ាងទៀតមិនត្រឹមតែវត្តអារាមប៉ុណ្ណោះទេទីសាធារណៈកន្លែងអីផ្សេងផ្សេងដែលជាសម្បត្តិសាធារណៈហ្នឹងក៏សុទ្ធតែបាបអានឹងសន្សំនូវភាពមិនស្អាតបាទនឹងប្រែទី1ណាប្រែទី2មើលរូបឲ្យហើយសិនចាំទៅមើលរៀបរាប់នេះណានិយាយប្រែដែរណាមិនដែរណាអ្នកគូនោះបកកាយគូហ៎អញ្ចឹងខ្ញុំចេះមើលដែរឥឡូវយើងមើលមើលប្រែកទី2ហ្នឹងធ្វើកម្មអីខ្លះពីកកណបាណាកកណបាពួកប្រែកនេះណាព្រោះធ្លាក់ពស់ធ្លាក់ត្រយោកមុខក្លេកំប៉កភ្នែកប៉ុនត្រឡោកចង្ការយាស្តោកធ្មេញធំប៉ុនចបសក់វែងអូសដីច្រមុះខើចក្លេក៏ស្ដួចដូចដបក្បាលធំជាងខ្លួនមិនសមប្រកបគួរឲ្យខ្លាចខ្លោកពួកប្រែតអប្រិយក្លិនស្អុយអាសោចស៊ីតែសពខ្មោចស៊ីឥតប្រណីបើបានឃើញហើយនាំគ្នាប្រញីអង្គុយផ្ទាល់ដីចាប់ហែកទាញបោចប្រែតនេះអត់បាយរាប់កោតឆ្នាំផ្លាយក្លៀនស្ទើរហិនហោចខំស៊ីខ្ទុះឈាមនៃសាកសពខ្មោចឥតបានប្រយោជន៍ឲ្យបាត់ក្លៀនឡើយស៊ីមិនក៏អត់បានក្លៀនកាន់តែស៊ីកាន់តែក្លៀនបាទស៊ីណាស់ក្លៀនណាស់ព្រោះកម្មព្រោះផលកម្មចាស់ដែលខ្លួនធ្វើហើយ
ចេះតែបណ្ដាលឲ្យទុកឥតស្បើយបើបានស៊ីហើយក្លៀនរឹតលើសដើមអ្នកទុកនោះទុកវាចឹងអាក្លៀនបានស៊ីវាអត់បានស៊ីហើយហើយកាន់តែស៊ីកាន់តែក្លៀនយើងអត់ក្លៀនប៉ិនបើបានហូបយើងឆ្អែតប៉ិនប្រែនឹងអត់ទេណាអត់ទេប្រែតនេះកាលមុនមិនបានធ្វើបុណ្យជាមនុស្សខូចឆ្នើមឃើញកម្មអាក្រក់មិនចេះរអើមឥតមានសម្បើមប្រមាថគ្រប់យ៉ាងមិនមានកោតខ្លាចឫទ្ធិអំណាចអ្នកមានសិលសាងបញ្ឆោតអ្នកបួសអ្នកមានសំអាងឲ្យសាច់ដប់យ៉ាងខុសធម៌វិន័យឲ្យដោយឫស្យាចិត្តគ្មានមេត្តាឲ្យហើយបំភ័យបំផ្លាញអ្នកបួសឲ្យខុសវិន័យធ្វើសង្ឃឲ្យភ័យរន្ធត់ស្មារតីសាច់ដប់នោះនៃសាច់ឆ្កែស្រុកព្រៃសាច់សឹងដំរីខ្លាឃ្មុំខ្លាធំរខិនទាំងបីសាច់មនុស្សប្រុសស្រីសាច់ពស់មួយផងសាច់ដប់នេះណាលោកអ្នករាល់គ្នាចាំឲ្យច្បាស់ច្បងបើបានដឹងហើយកុំខ្លែងកន្លងបញ្ឆោតសងហោងទោសធំណាស់ណាបើដឹងច្បាស់ហើយបែធ្វើតោះតើយដោយចិត្តឫស្យាបញ្ឆោតសមណៈឲ្យដាច់សីលាស្លាប់ទៅពេលណាកើតពួកប្រែតនឹងហ្នឹងប្រែតនឹងប្រែតខូចណាមិនបានធ្វើសេចក្តីល្អអីទេហើយញោះភិក្ខុសង្ឃលេងពីព្រោះព្រះអង្គហាមសាច់10យ៉ាងហ្នឹងមានមានសាច់ឆ្កែស្រុកសាច់ឆ្កែព្រៃសាច់សេះសាច់សីហៈនេះសឹងហ្នឹងគឺសីហៈតម្រៃខ្លាឃ្មុំខ្លាធំខ្លារខិនទាំង3ហ្នឹងខ្លាធំខ្លាអីហ្នឹងហើយនឹងសាច់មនុស្សណាហើយនឹងសាច់ពស់ហើយដឹងដែរដឹងថាប្រសងហ្នឹងមានច្បាប់ហាមមិនឲ្យឆានសាច់ទាំង10ហ្នឹងទេហើយយកឧទាហរណ៍ថាយកសាច់ឆ្កែមកកុហកថាជាសាច់ឆ្លុះអញ្ចឹងទៅដល់ពេលលោកឆាន់ទៅក៏បំភ័យលោកអូលោកដាច់សិលហើយឆាន់សាច់ឆ្កែលោកនេះឆាន់សាច់ឆ្កែអញ្ចឹងទៅហ្នឹងហើយយកសាច់ដំរីអីមកអញ្ចឹងទៅដោយប្រាប់ថាជាសាច់គោអញ្ចឹងទៅដល់ពេលលោកឆាន់អូលោកដាច់សិលអស់ហ្នឹងហើយអាហ្នឹងគឺបំភ័យលោកលោកឆាន់អញ្ចឹងទៅលោកក៏ភ័យរឿងត្រូវទោសត្រូវអីអញ្ចឹងអញ្ចឹងការឲ្យភ័យទៅគេហ្នឹងទីបំផុតត្រូវខ្លួនឯងរងទុក្ខរងទោសធ្លាក់ប្រែតនេះមុខហ្នឹងមុខបំភ័យលោកណាខ្ញុំចេះតែហ៊ានខ្ញុំចេះតែហ៊ានអានេះក្រណារឿងហ្នឹងក្នុងចំណោមរឿងទាំងឡាយរឿងញោះបង្អែបង្អាប់អ្នកដទៃអីហ្នឹងណាកើតពីអកុសលចិត្តណាទី3ឈ្មោះគូថៈបេតៈគូថៈនេះប្រែទៅល្មក
ប្រែតឈ្មោះគូថានឹងមុខម៉េចទៅមើលមុខប្រែតសិនចាំអានណែមុខគូថាប្រែតឆោទៀតត្រង់មកធ្លាប់ហូសូតអីឆោចឹងចឹងយើងទៅមើលរៀបរាប់នឹងបាបកម្មយ៉ាងម៉េចខ្លះចឹងទី3ឈ្មោះគូថាប្រែតនេះលោកអ្នកភ្នែកវិលទទឹងមាត់ខោចសំញាញ់ដោះរោមចិត្តឈឹងច្រមុះត្រង់ភ្លឹងកខ្លីដូចហ៊ីងក្បាលធំក្រម៉ាងសក់ដុះខាងខាងកណ្ដាលរលីងអូអ្នកគូបកែណាសក់កណ្ដាលត្រចៀកកំប៉ិតពោះធំកំភ្លីងរូបរាងស្គមរីងស៊ីតែល្មួតក្លិនស្អុយខ្មោះខ្មោះសាច់ស្រែសាច់ស្រែក៏ក្រោះណាសាច់ស្រែក៏ក្រោះប្រែអានេះដៃជើងធំស្ទក់ខំដើរស្កាត់រកគំនូលាមកឃើញហើយជញ្ជក់លេបឥតគិតគុណនឹងឲ្យតែឃើញដុំលាមកហ្នឹងគឺល្អមែនតើណាច្រើនដើរទៅត្រកក្រោមផ្ទះអ្នកស្រុកនឹងទីបង្គន់ឃ្លានបាយខ្លាំងណាស់សោយទុកទោសធ្ងន់ឥតប្តីប្រពន្ធពេញវេទនាហ្នឹងប្រែដល់មានប្តីពន់ទេអត់មានទេរាប់រយកោតឆ្នាំរស់ដោយផលកម្មគឺពៀរវេរាកាលពីជាតិមុនជាជួនពាលាមិនមានសទ្ធាកោងកាចអប្រិយហ្នឹងឯងគម្រាមអ្នកបួសណាចូលចិត្តធ្វើបាបតអ្នកបួសអ្នកណាចូលចិត្តធ្វើបាបអ្នកបួសខ្លះឲ្យឆាន់អាចឆ្លុះអាចគោក្របីអ្នកបួសនោះខ្លាចអំណាចលោកីចេះតែខំឆីមិនហ៊ានតវ៉ានឹងជាជនមានអំណាចជាមេចៅឬក៏អ្នកមានអំណាចចឹងណាហើយគម្រាមបំផិតបំភ័យអ្នកបួសទៅបខំឲ្យលោកឆាន់អាចឆ្លុះអាក្របក្របដូចអាចសាយអារឹងរឹងហ្នឹងណាហើយក៏សើចលេងដែរធ្វើបាបលោកហើយលោកមិនហ៊ានជាឆាន់ដែរឃើញមានបានតណាទេមានបានតណាទេឲ្យគេតន្តិចអាចឆ្លុះតន្តិចបើស៊ីស៊ីហាប់លេនកោតឆ្នាំហ្នឹងណាខ្លួនឯងមួយទៀតខ្លួនមានមិនចំណាយទៀនឲ្យដល់មេត្តាបីតាជីដូនហើយនឹងជីតាឲ្យលោកខ្លោចផ្សាខ្លួនមិនមានចែកហ្នឹងហើយហ្នឹងមានតែឯងអញ្ចឹងទៅមិនចិញ្ចឹមឪពុកម្ដាយមិនមើលញាតិលុះជន់នោះស្លាប់ធ្លាក់ទៅប្រញាប់នរកផ្ទះដែកសេះសល់ផលកម្មកើតជាប្រេតប្លែកស្រីឃ្លានអនេច
កាយលាមកស៊ីអញ្ចឹងមិនកម្មនឹងធ្វើបាបលោកអញ្ចឹងធ្លាក់ទៅត្រឹមប្រែតនឹងទេទៅនរកហើយទៅផ្ទះដែករួចហើយអស់រាប់កោតឆ្នាំរួចហើយហើយសេះសល់មកបានមកប្រែតនឹងហើយហើយសាធុជនតាំងចិត្តឲ្យធ្ងន់កុំឲ្យញោមញីធ្វើបាបអ្នកបួសអ្នកមានឫទ្ធិបាបធ្ងន់ពេញទីដោយបានរៀបរាប់ទោះក្រឬមានត្រូវតែឲ្យទានឲ្យដោយគួរគាប់ចិញ្ចឹមមាតាបិតាឲ្យខ្ជាប់កុំតាមទម្លាប់អកតញ្ញូបើមិនប្រព្រឹត្តដូចនេះថាពិតមិនមានបន្ធូរស្លាប់ទៅពេលណាមិនបាច់គិតគូររបូតធ្លាក់រូដល់ប្រែតនរកនឹងហើយប្រែតទី3នៅមុខមកមុខហើយមុខអ្នកធ្វើបាបលោកនឹងហើយបិឆោតឬក៏មានទ្រព្យមានសម្បត្តិទុកឲ្យឪពុកម្ដាយអត់ឃ្លានមិនចិញ្ចឹមណាអានឹងក៏ទៅនឹងដូចគ្នាបាទឥឡូវទៅមើលប្រែតទី4ឈ្មោះអតិជាលៈប្រែតនឹងមើលមុខសិនមើលមុខប្រែតសិនញ៉ាំអាននេះណែអតិជាលៈជាលៈប្រែតអណ្ដាតអតិនឹងភ្លើងអណ្ដាតភ្លើងនេះអាម៉ៅម៉ៅញាក់ញាក់មកនេះគឺអណ្ដាតភ្លើងឆេះចេញមកចឹងអណ្ដាតភ្លើងនេះរូបតិចច្រឡំដល់សក់បាសចុះអានេះអណ្ដាតភ្លើងណាឆេះនេះហ្នឹងយ៉ាងយ៉ាងទៅមើលបួនពីបួនអគិជាលៈភ្លើងឆេះរោលរៀលហកស្ទុះវីវុអេដឹកកំណាមទៅណាមកដែរភ្នែកហើមលៀនទុលរេក្បាលងងក់ស្រែកយំកគ្រក់ភ្លើងឆេះរុនមាត់ណាភ្លើងឆេះចេញពីមាត់មិញហ្នឹងអាគេគូមិញហ្នឹងភ្លើងឆេះឆេះចូលក្នុងកាយកំដៅចំហាយហុយផ្សែងពាន់ពាត់សាច់ស្បែកពូពងរបករលាត់ភ្លើងឆេះទៀងទាត់ទាំងយប់ទាំងថ្ងៃឆេះតាមឆេះតាមអានេះឆេះក្រហមច្រាលកំដាក់តាមលើសពាក្យឆេះក្រហមច្រាលក្តៅខ្លាំងត្រកាលក្តៅហួសវិស័យឆេះចេញតាមមាត់នៃប្រែតចង្រៃតែប្រែតមិនខ្សៃព្រោះកម្មបណ្ដាលបាទអានេះអាចអ្នកវ័យនឹងជាវ័យទៅវាលើសពាក្យខ្លះអីខ្លះនេះអានេះក៏ដែរសភៅដើមរបស់លោកអាចមិនខុសជាងទេតែអ្នកវ័យអ្នកវ័យក្រោយព្រោះអក្សរនេះមិនមែនអក្សរអង់គ្លេសលេខទេអក្សរនេះអក្សរពីវ័យក្រោយអក្សរលោកបោះពីដើមគឺអក្សរអង់គ្លេសលេខពួកប្រែតនេះណាស្រេកឃ្លានអាហារចុកសៀតដាលវ៉ាលណាមួយស្រេកទឹកណាមួយឈឺក្បាលទុកធ្ងន់មិនស្រាលទុកច្រើនប្រការប្រែតនេះច្រើននៅក្នុងដងព្រៃជ្រៅ
ញោកបបតាក្បែរមាត់សមុទ្រលើដុំសិលាឬកោះក្តីណាក៏មាននៅដែរកាលពីជាតិមុនគំនិតសយសុនជាមនុស្សប៉ោឡែលេងឥតបើគិតសង់ក៏លេងដែរបំផន់សង់ឯសើចលេងសប្បាយនឹងញោះអេគិតទៅក្រុមប្រែតនេះសម្បូរអ្នកញោះលោកអ្នកធ្វើបាបលោកមិនដឹងល្មិចអែអែអែមិនធ្វើដាក់បាបលោកចឹងចាប់មកក្តៅថាត្រជាក់បញ្ឆោតពេញវគ្គដល់សង់ទាំងឡាយឲ្យសង់លូកចាប់ក្តៅញ័រសពកាយខ្លួនសើចសប្បាយថាហាយឆောင်សោអាចសង់ឆោតហាយលោកនេះឆោតឲ្យលូកលូកហ្នឹងបញ្ឆោតហ្នឹងហើយនេះលោកពយល់ថាបញ្ឆោតឲ្យកាន់របស់ក្តៅនិងឲ្យឆាន់វត្ថុពលហិលជាដើមដាក់ម្ទេសកប់ក្នុងម្ហូបចឹងទៅដល់លោកដាក់ហិលលោកទៅសបាយប្រែពួកនេះយកកម្មទៅជាមួយលោកយ៉ាប់មកដឹងម៉េចមួយលោកជាឆ្ងល់ណ៎អ្នកជេរលោកអីហ្នឹងប្រយ័ត្នប្រយ័ត្នផងណាសង្ស័យក្រុមនឹងមកវិញប្រកែកជេរលោកសបោហេតុនេះលោកអ្នកគួរចាំឲ្យជាក់រឿងលេងបញ្ឆោតលើអ្នកមានសិលល្អគួរឲ្យកោតដោយប្រែតនេះសោតជាផោះតាជាតួផោះតាបើបានដឹងហើយកុំធ្វើតោះតើយគួរខំកសាងកុសលសិលទានទុកជាសំអាងជាប្រេងសំណាងកំដរអាត្មាកំដរអាត្មាកំដរខ្លួនយើងហ្នឹងមិនមែនអាត្មាលោកទេអាត្មាហ្នឹងគឺខ្លួនយើងម្នាក់ម្នាក់ហ្នឹងតែលេងលេះលោះមុខជាផ្លត់ធ្លោះខ្លួនខកខូចការលុះដល់ស្លាប់ទៅកំនំជីវ៉ាកើតប្រែតនេះណាប្រកាសជាក់ស្ដែងនំជីវ៉ានឹងមិនមែននំស្រីជីវ៉ាប្រលឹងនោះទេជីវិតយើងហ្នឹងជីវិតយើងម្នាក់ម្នាក់ជីវ៉ានឹងមកពីពាក្យថាជីវិតប៉ន្តែយើងយកមកប្រើក្នុងអូកែជីវ៉ាអានោះទៅណានោះណោះតែជីវ៉ាកន្លែងនេះគឺនំជីវិតយើងនោះអ่ะហ្នឹងហើយប្រយ័ត្នអីណាកំនំជីវ៉ាទៅដែរទៅទៅអត់មានជីវ៉ាទៅជាមួយទៅជាចឹងទៅណាណាជីវ៉ាកន្លែងនេះគឺពាក្យជីវិតនឹងឯងនំខ្លួននំជីវិតយើងទៅកាន់ប្រែតណាប្រែតទី4ហើយមិនមើល2 3ប្រែតណាញោះទៅលោកអឺប្រែតទី5ឈ្មោះសុចៈមុខប្រែតសុចៈអឺយើងទៅមើលមុខប្រែតសិនបានអានទៅដឹងនេះប្រែតមាត់ស្រួចដូចម្ជុលនេះមាត់គេនេះស្រួចដូចគូនម្ជុលយ៉ាងណែក៏មើលមើលមិនខ្លះសុចេមុខៈអឺ5សុចេមុខអានចេះ5សុចេមុខ
ប្រេតនេះរងទុក្ខព្រោះកម្មតតែងមាត់ស្រួចដូចម្ជុលក្បាលធំត្រមែងរន្ធមាត់នេះឯងប៉ុនរន្ធក្តិតម្ជុលដៃជើងធំផ្លែកធំណាស់ចម្លែករៀងរោលទល់មូលធំប៉ុនប៉ុនភ្នំធំពេកធំជ្រុលធំវែងខ្ពស់ថ្កុលស្គុលឃើញស្មានជាភ្នំភ្នែកលៀនក្រឡោតក្រចកដៃសោតស្រែងស៊ីសោះជុំដោះវែងក្រាស់ខប់ចោតដូចជើងភ្នំសាច់ពោកធំធំប៉ុនភ្នំធម្មតាសាច់ស្បែកក៏ក្រៀតស្លែដុះប្រងព្រាតសាច់ដូចសាច់សិលាសក់ក្បាលពុកមាត់និងពុកចង្កាដុះដូចព្រឹក្សាលាក់តាទាំងឡាយពួកប្រេតនេះណាច្រើននៅបបតាក្នុងព្រៃជ្រៅឆ្ងាយភ្នំកិច្ចចកូតបើតាមបរិយាយកិច្ចកូតសេខុសលោកអ្នកទាំងឡាយប្រេតនេះច្រើននៅពួកប្រេតនេះណាស្រេកឃ្លានអាហារខ្លោចផ្សាពេកកូវចាក់ទឹកមិនចូលញាត់បាយមិនទៅចេះតែរស់នៅរស់ដោយផលកម្មក្នុងពេទវត្ថុនឹងខ្ញុំអានទាំងសង្យុត្តនិកាយនឹងមានភិក្ខុមកក្រុមលោកនិមន្តកាត់ព្រៃហើយឮប្រែតមួយនោះធ្ងោឲ្យលឺថាស្រីទឹកណាស្រីទឹកណានោះហើយធំរាងកាយនឹងធំហើយនៅចិត្តស្ទឹងណានៅចិត្តស្ទឹងហើយភិក្ខុសួរថាណាឯងមិនចាំបាច់ធ្ងោអញ្ចឹងទឹកនៅនឹងមិនកុំផឹកថាខ្ញុំផឹកមិនបានឥឡូវដេកផ្ងាចាំយើងយកទឹកចាក់ចូលក្នុងមាត់លោកនាំគ្នាយកបាតយកអីទៅដងទឹកចាក់ចូលក្នុងមាត់អាមាត់នឹងអញ្ចឹងប៉ិនអារន្ធសម្រាប់ចូលទៅវាទូចដូចម្ជុលអញ្ចឹងចាក់មិនក៏មិនឆ្អែតដែរហ្នឹងហើយហើយខ្លួននោះលោកធំនឹងមានអញ្ចឹងទៅបានប្រែតនឹងថាលោកម្ចាស់ចាក់មិនក៏ខ្ញុំមិនឆ្អែតដែរនេះជាកម្មរបស់ខ្ញុំហើយយើងបាច់ដល់អញ្ចឹងឯងមាត់យើងមិនបាច់តូចទេខ្ញុំសួរថាបុស្រីទឹកមួយថ្ងៃដល់ពេលប៉ះទឹកគេឲ្យម្ដងក៏ត្នោម្ដងមកត្នោមិនដែរវេទនាមែនទេកាលពីជាតិមុនមិនបានធ្វើបុណ្យស្វិតស្វាញសាមញ្ញាំមានទ្រព្យសម្បត្តិកំណាញ់រងកម្មលោកនៅប្រចាំស៊ូស៊ីអត់ឃ្លានមាតាបិតាឲ្យលោកពិសាឲ្យសោះតែឃ្លានមិនដែលបានធ្វើកូនបុណ្យកូនទានជាមនុស្សស្រីឃ្លានចង់មានភ្លេចស្លាប់នងលោកលុនចង់មានភ្លេចស្លាប់កណាញ់កណាញ់ស្វិតនឹងវាមិនមែនសម្រាប់តែអ្នកដទៃអីសម្រាប់ម៉ែឪឯងមកឲ្យហូបផងហេតុនេះលោកអ្នកបើបានជ្រាបជាក់គួរប្រែក្រឡាប់ចិញ្ចឹមមាតាបិតាឲ្យឆាប់ចាយទ្រព្យតាមច្បាប់មិនចេះក្រឡើយបើបានជ្រាបពិតមិនប្រែគំនិតតាំងចិត្តតោះតើយនៅតែកំណាញ់មិនមានធូរស្បើយកើតប្រែតនឹងហើយ
ពិតជាកើតជាហ្នឹងហើយអានេះប្រែតប្រែតកំណាញ់ហ្នឹងហើយកំណាញ់រហូតដល់អាខ្លួនអីមិនទាំងចង់ឆ្ងាញ់ផងណាខ្លាចតែអស់នោះអញ្ចឹងទៅអាកន្លែងស៊ីអត់កើតនឹងបដហើយឥឡូវទៅប្រែតមិញទី5ណាមិញបាទទី5ឥឡូវទៅទី6ឈ្មោះកណ្ហជីប្រែតទី6នេះខ្ញុំទៅមើលមុខប្រែតសិន មើលមុខប្រែតទី6ទី6ហ្នឹងមិនខ្លះប្រាំមួយនាមឈ្មោះកណ្ហជីនោះធំខ្ពស់ពេញវគ្គដៃជើងធំធំខ្លួនធំដូចយក្សសាច់សពព្លាក់ពពាលឡើងចានកវែងក្បាលផ្អៀងភ្នែកកែកស្រលៀងធំលៀនទល់ម្ខាងច្រមុះធំខ្លីរោមដុះស្រមាងដៃជើងក្រញាងធ្មេញពើសសំញាងសំញៀងបបោមាត់ស្លេះស្ប៉េះបបោមាត់ស្ប៉េះយាធ្លាក់សំយេះពោះប៉ោងក្រអាញហុំវែងដូចភ្នំសាច់ស្បែកស្ពោតសាញដុះស្លែស្រម៉ាញរោមដុះដូចស្មៅប្រែតនេះច្រើននៅក្នុងដងព្រៃជ្រៅរងទុក្ខសោកសៅស្រីឃ្លានអាហារពោះញោផ្សាក្តៅក្រៀមក្រំមួម៉ៅព្រោះស៊ីមិនបានត្រីទឹកខ្លាំងណាស់ឃើញបឹងឬស្រះនឹកថាបានខ្សានថាចាត់ត្រីឃ្លានកន្លែងនេះបាត់ទេមិនត្រូវថាបាត់ស្រីឃ្លានដែលមានក្នុងប្រាណទឹកនោះคล้ายផ្កាជាភ្លើងជាថ្មណ៎កន្លែងនេះឃើញទឹកហ្នឹងគិតថាវាបាត់ណាបាត់មិនចាត់ទេនេះមិនមែនកំហុសលោកអ្នកនិពន្ធដំបូងទេគឺអ្នកយកមកវាយចំណីអាហារបើឃើញកាលណាមានចិត្តត្រេកអរដល់ដើរទៅជិតខ្លៃជាគ្រោះថ្មភ្លើងតាំងបង្កឆាបឆេះកាលនោះប្រែតនេះជាតិមុនជាមនុស្សទុរជនមិនស្គាល់ខុសត្រូវតាមពិតកន្លែងនេះសភៅដើមលោកដាក់ថាត្រូវខុសតើអ្នកវ័យនឹងមកដាក់អញ្ចេះវិញត្រូវខុសនឹងវាជួនមួយនេះនោះនឹងខុសនេះណាប្រែតនេះជាតិមុនជាមនុស្សទុរជនមិនស្គាល់ត្រូវខុសដឹកគោចូលវត្តបែកដីសាយសោះគោស៊ីចម្រុះ
ស៊ីដំណាំសង់ហ្នឹងនឹងច្រើននៅតាមជនបទឯអ្នកក្រុងគ្មានគោឯងប៉ុន្តែខ្ញុំធ្លាប់នៅតាមជនបទអញ្ចឹងឯងអ្នកនៅជនបទហ្នឹងមិនសមបាបតែយកគោយកកបីចូលវត្តហ្នឹងឯងប្រឡែងស៊ីដំណាំដំណោចជុះពេញតែវត្តហ្នឹងប៉ុន្តែតិចទៀតទៅហើយល្អហើយប្រែតហ្នឹងប្រែតប្រភេទហ្នឹងព្រោះអស់គោគោគីមចាំសេងអើគោផឹកទឹកស្រះល្អពន្លឹកទឹកថ្លាត្រយ៉ងគោចុះជុះនោមល្អអស់ទឹកសង់ទៅកាន់រឹកខ្ញងនៅកាន់រឹកខ្ញងថាខ្លួនក្រនបើណាសង់បានប្រាប់ហាមរឹងណាស់មិនតាមជាចេះសាវ៉ាចងចិត្តគំនុំហើយតាំងខំប្រើធัวមិនប្រសើរបំផ្លាញចោលទឹកណាគូទឹកនឹងមិនមែនផឹកឆាន់តែប្រសងអីមនុស្សទៅបុណ្យទៅទានអីក៏ហូបតែឃើញមានប្រធារៈចំណនមុនណាចំណនសង្គមរាស្ត្រនិយមលោកគ្រូបរៀនឲ្យលោកចាស់ពេលមួយហ្នឹងស្រាប់តែមានសេះគេយកទៅចងក្នុងវត្តហ្នឹងអាចដាក់វត្តទៅពេលលោកសួរសេះពីណាសេះលោកច្បាយខេត្តមើលទៅហៅលោកច្បាយហ្នឹងបាទហៅមកដល់ហៅមកហើយលោកឯងមិនក៏យកសេះមកឲ្យជុះអាចដាក់វត្តចឹងតែចឹងសុំកមាទោសទៅក៏ហៅអ្នកបំរើទៅលើកទៅថាទេសេះលោកឯងមានលោកឯងអ្នកលើកឲ្យយវាយខេតនឹងលើកមកប៉ិនលោកពីដើមមានអំណាចហ្នឹងហើយឥឡូវឃើញអញ្ចឹងប៉ោងស្បង់លើហេតុនេះលោកអ្នកចូលចាំឲ្យជាក់កុំធ្វើវវឹកឲ្យគោចូលវត្តព្រមព្រៀតក៏ក្រឹកស៊ីស្មៅផឹកទឹកបំផ្លាញទ្រព្យសង្ឃបើបានជ្រាបជាក់រឿងនេះលោកអ្នកប្រយ័ត្នកុំចង់ចូលចិត្តចងគោក្នុងវត្តលោកសង្ឃទោសឥតបងអង្គថាវត្តយើងឡើយហ្នឹងហើយពាក់ព័ន្ធនឹងរឿងវត្តសំកម្មតែមួយលោកហើយមួយវត្តមែនទេប្រែតម៉ាស់នេះយ៉ាប់បងទី7និជ្ឈាប្រែតនេះយើងមើលមុខប្រែតសិននេះមានកតុយគោដុះចេញពីមាត់ដុះកតុយមិនទៅបានអញ្ចឹងប្រាំពីរនិច្ឆារូបកាយក្រំគ្រារងទុក្ខគ្មានស្បើយប្រែតនេះកម្មក្រាស់រួយឥតលហែលហើយស៊ីមិនកើតឡើយមាត់ដុះបន្ទុយរូបរាងអាក្រក់ពោះប៉ោងកំប៉ក់ចិត្តទុលលៀនស្ទុយច
ច្រមុះកញ្ឆោតភ្នែកដូចទីតុយមុខដុះរោមស្គុយមាត់ស្អុយឃ្មោះខ្មោះសាច់ខ្មៅក្រងឹតរាងខ្ពស់ស្គមស្វិតដៃជើងក៏ក្រោះម្រាមដុះជាប់គ្នាចិត្តគ្មានចន្លោះរាងដូចជាប់ស្មោះឥតខុសត្រង់ណាបបោមាត់ស្រុងខាងលើសំយងធ្លាក់គ្របចង្ការត្រជាបាក់ធ្លាក់យាដាបដល់ស្មាសក់ក្បាលវែងស្កាអាក្រក់ក្រៃពេកប្រែតនេះច្រើននៅក្នុងដងព្រៃជ្រៅឆ្ងាយដាច់អាល័យឬនៅលើកោះក្នុងជលស័យព្រោះខ្លួនចង្រៃប្រព្រឹត្តអាក្រក់កាលពីជាតិមុនគំនិតសយសុនប្រព្រឹត្តតក់ម៉ក់ឃើញសមណៈឬស្មោមយាចកប្រើរឹកអាក្រក់ជេរស្តីត្រគោះជេរលោកទីរើយអីនិយាយចាក់ដោតលោកលើយបញ្ឆោតបញ្ឈឺបញ្ចោះបញ្ជោះធ្វើអ្នកមានសិលអោយអាប់កិត្តិយសនិយាយញុំញុះអោយបែកពួកបាក់ហ្នឹងហើយនេះមិនតែសម្រាប់ប្រសងទេមើលងាយអ្នកមានសិលចាក់ចុចបំបាច់បំបាក់អីសពគ្រប់ហ្នឹងហើយនៃមួយទៀតថាឃើញជន់ពិការស្ដីលោកលើយដាក់និយាយឲ្យខ្មាស់ឲ្យអៀនអន់អាក់មិនឲ្យលុយកាក់ប្រតិចផ្ដាសាហ្នឹងឃើញអ្នកពិការអីគាត់សុំទានសុំអីចឹងទៅមិនត្រឹមតែមិនឲ្យទេគឺនិយាយបង្អាប់និយាយមើលងាយទៀតមានដៃមានជើងចេះរស់ស៊ីអីចឹងណាយើងមើលងាយអាហ្នឹងបាទហេតុនេះលោកអ្នកបើបានជ្រាបជាក់គូសាងសីលាធ្វើចិត្តឲ្យល្អមានករុណាឃើញជន់ពិការកំឡកលើយឲ្យក្នុងជួនកាលឃើញគ្នាខ្វាក់អីជេរគ្នាចឹងទៀតគ្នាបាក់ដៃជេរគ្នាអកបាក់ទៀតហ្នឹងសិតតែគ្នាដាវវាយវាយជេរគ្នាអកវាយដៃស្មើដើរលាក់អីចឹងគេថាយករឿងទុករបស់គេនឹងយកមកធ្វើជារឿងលេងសើចឃើញគ្នាតឿជេរគ្នាអកតឿណែអានឹងសិតតែបញ្ហាកើតពីចិត្តប្រមាទតាំងចិត្តឲ្យធ្ងន់និយាយឲ្យទន់កុំញុះមុខក្រោយបំបែកពួកបាក់និយាយកោះកើយប្រយ័ត្នផលឲ្យមាត់ដោះកន្ទុយនងឲ្យមាត់ប្រអាប់គេណាប្រអាប់និយាយញុះនិយាយបង្អាប់អញ្ចឹងគេផលិតមាត់ជាប្រែតនឹងកុំឲ្យនិយាយកើតព្រោះយើងអត់ចេះនិយាយមាត់នឹងសម្រាប់និយាយភាសាមនុស្សប៉ុន្តែយើងទៅនិយាយឲ្យគេឈឺចាប់ចឹងដល់កើតប្រែតអានឹងអត់មានដាតទេដាតនឹងដោះទៅជាកតុយចឹងមិនបាច់និយាយទេព្រោះមានមាត់កាលនៅមនុស្សនឹងអត់ចេះនិយាយចឹងត្រូវទៅកើតប្រែតដែលមិនចាំបាច់និយាយហ្នឹងហើយនេះហ្នឹងមាត់អាក្រក់នឹងមនុស្សមាត់អាក្រក់8ឈ្មោះប្រែតសັບពាងកាហ្នឹងហើយយើងទៅមើលមុខប្រែតសិន
ពីប្រែតនេះឈ្មោះដល់មានដបៅកប់ពេញខ្លួនណាប្រែតនេះអ 8ឈ្មោះថាប្រែតសັບពាំងការរូបរាងទុយមួយដំបៅពេញកាយសាច់សុទ្ធពួងរុយខ្ទុះដូចជួគុយរុយរោមឯអុកសាច់ហើមពពូភ្នែកធំលៀនទុលក្លិនស្អុយក៏គ្រុកច្រមុះធំវែងពោះធ្លាក់ត្រយុកស្រែកធ្ងោររងទុកអត់មានស្រាកស្រានស្រេកឃ្លានអាហារខំយកដៃខ្វាពាសពេញខ្លួនប្រានក្រចកវែងមុតខ្វេះហែកសាច់បានហែកសាច់ខ្លួនប្រានស៊ីជាអាហារស៊ីណាស់ឃ្លានណាស់ព្រោះផលកម្មចាស់អាក្រក់ក្លៀវក្លាហែកសាច់ឯងស៊ីឈឺចាប់ខ្លោចផ្សាតែឥតបានការឲ្យឆ្អែតបាត់ឃ្លាននេះស៊ីសាច់ឯងកញ្ចក់យកមកខ្វាយកមកហែកស៊ីសាច់ឯងប៉ុន្តែវាមិនបានឆ្អែតប្រែតនេះច្រើននៅក្នុងព្រៃភ្នំជ្រៅលើកោះក៏មានច្រើនណាស់ក៏គោករាប់ម៉ឺនសែនលានសោយទុកស្រេកឃ្លានឥតឧបមាកាលពីជាតិមុនមិនមានធ្វើបុណ្យចិត្តកាចឫស្យាដាល់តប់ម៉ែឪជីដូនជីតាឬញាតិកាអ្នកមានគុណលើមិនមានកោតខ្លាចប្រព្រឹត្តកោងកាចកាន់រឹកក្រពើបំភ្លេចគុណបំភ្លេចចោលគុណអ្នកដែលបានធ្វើជាជនភ្លីភ្លើអកតញ្ញូហ្នឹងហើយគឺសំដៅដល់ជនអកតញ្ញូឆ្លោះតោះតែងអាចហ៊ានវ័យតបម្ដាយឪពុកឬក៏អ្នកមានគុណបាទហើយសាធុជនតាំងចិត្តឲ្យធ្ងន់ខឹងខំបន្ធូរចំពោះម៉ែឪដូនតានិងគ្រូកុំខឹងមូទូតបស្នងមានគុណត្រូវតែគោរពបូជាថ្ងៃយប់កុំឲ្យសួយសុនបានចំណៃល្អគួជូនលោកមុនទើបហៅដឹងគុណមានកតញ្ញូបើមិនប្រព្រឹត្តតាមពាក្យនេះពិតឥតមានបន្ធូរស្លាប់នៅពេលណានេះស្លាប់ទៅតាមស្លាប់ទៅពេលណាមិនបាច់គិតគូររបូតភ្លាត់រូធ្លាក់ប្រែតនរកហ្នឹងហើយនេះប្រែតប្រែតអកតញ្ញូនេះចឹងយើងមកទី9ប្រែតឈ្មោះប៉ាប់ពេងកាណាទី9ហ្នឹងតាមពិតឈ្មោះប៉ាប់ពេងគាទេមិនកាទេប៉ាប់ពេងគាផ្លិចផ្ទៀងតតជាមួយ
ពាក្យខ្លះអាចខុសគ្នាទី8នឹងអាចអ្នកយកមកវៃឈ្មោះប្រែនឹងខុសច្រើនយើងចាំស្ទាត់ទៀងស្ទាត់ឈ្មោះតាមមេរៀនដែលខ្ញុំដាក់ឲ្យចុះទី9ឈ្មោះប៉ាពាំងគាមើលរូបប្រែបន្តិចសិនអូឆេះទលោមហ្មងនេះនេះដែលចេញចេញនេះគឺសិតភ្លើងឆេះណាដាក់ភ្លើងណានេះឆេះឆេះពេញខ្លួនហ្មងដូចនរោដែរ9នាមឈ្មោះប៉ាពេងគៀនោះរូបរាងរលស្ទក់ដៃខ្លីជើងខ្លីប្រហែលមួយគក់ខ្លួនវែងជ្រងក់ធំខ្ពស់ដូចភ្នំក្បាលតូចកខ្លីសាច់រឹងដូចដីភ្លើងឆេះរង្គមឆេះទាំងយប់ថ្ងៃឆេះឆាបព័ទ្ធរុំដូចភ្លើងឆេះភ្នំឆេះខ្លាំងអស្ចារ្យឆេះដូចរុំដាច់ដុំដែកប្រហមច្រាលច្រែកក្តៅញ័រកាយាលំបាកពេកក្រៃក្នុងចិត្តខ្លោចផ្សាក្រៀមក្រំអរាហៅមហាលំបាកស្រេកឃ្លានអាហាររាប់កោតឆ្នាំណាឃ្លានឥតមានស្រាក់តែមិនចេះស្លាប់ព្រោះកម្មវិបាកមិនបរិច្ចាគធ្វើសិលឲ្យទានប្រែតនេះច្រើននៅក្នុងដងព្រៃជ្រៅនាហេមពានភ្នំកិជ្ចកូតកិច្ចកោសេខោបើតាមនិទានប្រែតនេះឯងមាននៅច្រើនអណែកកាលពីជាតិមុនជាមនុស្សទុរជនចិត្តរឹងដូចដែកខឹងចងគំនុំប្រឆ្លោះប្រកែកកោងកាចអណែកគំគួនព្យាបាទអ្នកកាប់សម្លាប់មិនចេះខ្លាចស្លាប់ជាជនប្រមាទបង្ហិនបង្ហោចធ្វើឲ្យខាខូចខាតដុតព្រៃញាតិស្បាតនិងផ្ទះសម្បែងធ្វើឲ្យតិឈ្នះចិត្តកាចមានះឥតមានកោតក្រែងអំពើអាក្រក់មិនខ្លាចរអែងឃើញផលជាក់ស្តែងនៅនាលោកីលុះដល់ស្លាប់ទៅធ្លាក់នរកជ្រៅឈ្មោះអវិជ័យអានេះប្រែតសល់ពីអវិជ័យមក សេះសល់ផលកម្មវិលឡើងមកថ្មីកើតប្រែតអប្រិយភ្លើងឆេះជានិច្ចហេតុនេះលោកអ្នកបើបានជ្រាបជាក់ខិតខំខ្ចប់វិជ្ជកុំចងគំនុំនាំឲ្យរិលរិចខឹងខ្លាំងខំថ្មិចភ្នែកទុកចិន្តាហ្នឹងឯងទុកខឹងហ្នឹង
យើងត្រូវច្បាំងមួយខឹងមិនត្រូវច្បាំងមួយអ្នកដទៃណាព្រោះថាវាខឹងខ្លាំងកុំខ្លាំងបើយើងខ្លាំងមិនច្បាំងជាមួយខឹងឲ្យឈ្នះនឹងអ្នកខ្លាំងនឹងមិនខឹងគេទៅទាញកំភ្លើងបាញ់គេទេអានឹងអត់ខ្លាំងទេព្រោះចាញ់ខឹងមកណាយ៉ាងបើពិតជាខ្លាំងពេលខឹងត្រូវច្បាំងមួយខឹងនៅឲ្យឈ្នះយកមេត្តាមកដាក់ព្រឹបតិចលោកហ្នឹងហើយហើយទី10ទី10ឈ្មោះអជិករៈប្រែតឃើញសេខុសទាំងអស់ខ្ញុំអានតាមខុសដែរពីលើមកហ្នឹងអោយតែឈ្មោះបល័យហ្នឹងសេអត់ត្រូវទេអញ្ចឹងអ្នកយកសភៅនេះមកវាយនេះមិនមែនសភៅដើមទេណាមិនមែនយើងអានអញ្ចឹងទៅយើងអត់ទុកចិត្តថាមិនក៏ខុសច្រើនម៉េះអញ្ចឹងខុសហ្នឹងគឺមិនមែនអ្នករៀបរៀងខាងដើមខុសទេគឺអ្នកយកមកវាយខុសអសរវាយអង្គលីលេខ្លះវារៀងមិនសូវច្បាស់ហ៎គេយកមកវាយឲ្យបោះពុំលក់ខ្ញុំក៏រកច្បាប់ដើមអត់ឃើញដែរតែកន្លែងនេះមិនមែនអដតរប្រែតអញ្ចឹងទេគឺអជករៈប្រែតបាទតិចខ្ញុំផ្ញើសៀវភៅនឹងឲ្យទៅចុះបានបសរខ្មែរមិនសូវខុសទេបើថាពាក្យណាពាក្យបល័យនឹងគឺខុសសឹងអត់ទាំងអស់ហើយអ10នោះលោកអ្នកអជិករៈហ្នឹងហើយក្បាលច្រើនប្រការខ្លួនជាពស់ថ្លាន់ក្បាលជាសត្វខ្លាជួនក្បាលជាឆ្មាជាគោក្របីអានឹងវាមានច្រើនសន្តានណាប្រែតនេះចម្លែកមានរូបរាងប្លែកខុសប្រក្រតីខ្លួនជាពស់ថ្លាន់ហុំវៀនលើដីធំលើសដំរីធំវែងដូចភ្នំម្ដងក្បាលជាខ្លាម្ដងក្បាលជាស្វាដំរីមានមុំម្ដងក្បាលជាមាន់ជាប្រះខ្លាឃ្មុំភ្លើងឆេះពាត់រំទាំងយប់ទាំងថ្ងៃស្រែកឃ្លានអណែកចេះតែធ្ងោស្រែកទុកខ្លាំងពេកក្រៃភ្លើងឆេះជានិចឥតមានសំចៃតែប្រែតមិនខ្សៃព្រោះកម្មឃ្លាវខ្លាប្រែតនេះច្រើននៅក្នុងដងព្រៃជ្រៅញាតបបតាញាតនេះញាតស្បាតតែមិនមែនសាច់ញាតទេក្បែរមាត់សមុទ្រលើដំសិលាដំសិលាលើកោះក្តីណាក៏មាននៅដែរប្រែតនេះជាតិមុនមិនបានធ្វើបុណ្យប្រព្រឹត្តបោលឡាយប្រហើនកោងកាចដុតផ្ទះដុតស្រែមិនខ្លាចឪម៉ែជីដូនជីតាឌីលអ្នកមានសិលមាត់ខូចរអិលប្រតិចផ្ដាសាជេរអ្នកមានគុណថាឆ្កែថាឆ្មាព្រះសង្ឃក្តីណាក៏ជេរមិនខ្លាចវិលវិលវិលជេរលោកទៀតសបោប្រែជេរលោកតាលុះដល់ស្លាប់ទៅកើតនរកជ្រៅភ្លើងឆេះចិញ្ចាចសេះសល់ផលកម្ម
អំពើកំណាចជាប្រេតបិសាចក្បាលច្រើនប្រការហើយសាធុជនគូរិះគិតគុណខឹងកំផ្ដាសាតេះដៀលព្យាបាទអ្នកមានសីលាមាតាបិតាកុំឡកលើយឲ្យហ្នឹងហើយជេរក្តីឡកលើយប្រអាប់អីហ្នឹងហ្នឹងហើយបើខឹងផ្ដាសាថាឆ្កែថាឆ្មាជេរស្តីកោះកោយព្យាបាទដុតផ្ទះដុតអ្វីក៏ដោយស្លាប់ទៅកម្មឲ្យកើតប្រែតពួកហ្នឹងបាទចឹងមិនព្រឹបទៅទៅតប្រែតហ្នឹងទេទៅនរកសិនណាកម្មនឹងធ្ងន់ណាជេរអ្នកមានសិលជេរមាតាបិតាហ្នឹងឬក៏ខឹងព្យាបាទរហូតដល់ដុតផ្ទះដុតសបាយហ្នឹងនេះខ្លួនជាពោះហើយជើងក្បាលជាកំបីជាដំរីជាសេះជាឆ្មាអីចឹងទៅហើយភ្លើងឆេះសោះសោះតែម្ដងចឹងទី11វេមានិកៈនេះត្រូវឈ្មោះនេះចាំខ្ញុំទៅកែខាងលើវិញខ្ញុំអានតាមខុសដែរនោះមិញខាងលើខាងលើចឹងប្រែតវេមានិកៈនេះ11មើលរូបប្រែតសិនណែខ្ញុំយកមកបាលហ្នឹងមើលបើថាហើយដប់មួយលោកអ្នកវេមានិករូបធំត្រមឹងរាងធាត់ក្រអាញដុះរោមចិត្តឈឹងពោះប៉ោងត្រង់ភ្លឹងសម្បើមអស្ចារ្យសោយវេទនាសុខទុក្ខស្មើគ្នាតាមធម្មតាដៃកាន់អាវុធចិត្តកាចឃ្លៀវខ្លាប្រេតនេះឯណាហៅយមរាជនោះ ពេលដែលសោយទុក្ខចិត្តភ្ជុះក៏គ្រុកក្តៅទុះដូចលេខកັບសត្វនរៈតាមពិតកន្លែងនេះជុំបាលមិនមែនយមរាជទេយមបាលឈាមប្រឡាក់ព្រាចពីព្រឹកដល់ល្ងលោាចកគ្រូសុំអកាែអអាហោត្ទរៅលោកស្គរ្រូាងលោកគ្រូសុំកែអាហោបាទទីលោកគ្រូផ្ញើមកទៅអត់ចាំបាទកាលនេះដាក់យមយមប្របាលបាទអត់បាយអត់ទឹកខឹងញ័រក៏ក្រឹកទុកព្រួយរំខានវាយសួរចម្លើយកាត់ទោសគ្រប់ឋាននរកប៉ុន្មានត្រួតត្រាទាំងអស់ពេលដែលសោយសុខឃ្លាតឆ្ងាយចាកទុកទុកបាត់សូន្យសោះក្លាយខ្លួនទៅជាទេវបុត្រកំឡោះរូបល្អឥតខ្ចោះនៅក្នុងឋានសួគ៌ស្រីទេពអប្សររូបស្រស់បវរចោមរោមទាំងគ្រូមិនគ្រូណាកន្លែងនេះគ្រូត្រអួសោយទឹកសម្បត្តិខ្ចាត់ក្តីអាប់អួរសោយសុខក្នុងសួគ៌សប្បាយពេកក្រៃពេលដល់សោយទុក្ខឃ្លាតចាកក្តីសុខកើតប្រែតចង្រៃរងទុក្ខវេទនាទាំងយប់ទាំងថ្ងៃទុកខ្លាំងពេកក្រៃដោយបានរៀបរាប់
អញ្ចឹងនៅពេលដែលវាកើតមួម៉ៅទៅធ្វើជាយមបាលហ្នឹងក៏កើតទុកដែរបានទុកកាប់គេហ្នឹងកាលពីជាតិមុនជាមនុស្សសួយសុនប្រព្រឹត្តលីលប់បានធ្វើទានខ្លះធ្វើតាមទម្លាប់ផឹកស៊ីខូបជាប់ប្រមាថគ្រប់យ៉ាងអានេះគេថាបុណ្យក៏ធ្វើឈើកាប់ហ្នឹងទៅផឹកទៅធ្វើទៀនធ្វើទៀនតែសបោមែនទេសបោនៃរួមនៃមួយទៀតថានេះនៃមួយទៀតទេមិនរួមទៀតថានេះខ្ញុំធ្លាប់អានសភៅដើមប៉ុន្តែឥឡូវអត់មានសភៅដើមនៃមួយទៀតថាធ្វើបុណ្យផឹកស្រាសិលមិនបានសាងគឺបុណ្យក៏ធ្វើបាបធ្វើគ្រប់យ៉ាងធ្វើទាំងពីរខាងធ្វើក្នុងប្រមាទហ្នឹងហើយលុះដល់ស្លាប់ទៅកើតនរកជ្រៅសោយទុក្ខពេញខ្នាតសេះសល់ផលកម្មកើតវិនិបាតជាប្រេតសុតសាតសោយផលទាំងពីរហ្នឹងហើយទាំងមួយទៀតចប់អ่ะប្រែ12ហ្នឹងមហិទ្ធិកៈអង្គាំងមហិទ្ធិកៈប្រែតហ្នឹងហើយមហិទ្ធិកៈប្រែតហ្នឹងតាមចាំប្រែតលោកប្រែតលោកប្រែតលោកសងលោកកប្រែតដែរណាព្រឹងស្អាតហ្មងដល់12ឈ្មោះជាមហិទ្ធិករូបល្អពេញទីជាស្ដេចនៃប្រេតអ្នកមានឫទ្ធិល្អឥតមានពីរស្មើរូបទេព្តាអានិសង្សពាក្យស្បង់ចីវររូបស្អាតតែស៊ីតែដៃក្តៅហើយយ៉ាងមែនថាបួសល្អល្អមែនហើយប៉ុន្តែប្រព្រឹត្តមិនល្អប្រែដូចគ្នាមានគ្រឿងស្លៀកពាក់ស្រស់ល្អពេញវគ្គមានមកុដសង្វាចាំងចែងចិញ្ចាចគួររចនាសាច់ល្អភ្លឺថ្លាពួរស្រស់ប្រិមប្រិយទាល់តែស្រីឃ្លានទាស់តែលែងមិនត្រូវទាស់តែដាក់ដាក់សក់សមទាស់តែស្រីឃ្លានរាប់ឆ្នាំសែនលានឥតស្គាល់ចំណីឃ្លានស្រេកយ៉ាងណាអើសេកឃ្លានស្រេកយ៉ាងខ្លាំងដើរសពផែនដីខំដើររោគឆីអាហារភោជនបើឃើញចំណីអាហារអ្វីអ្វីត្រេកអរលើសលន់ខំស្ទុះទៅចាប់ភ្លើងឆេះពេកពុនសោយទុក្ខយ៉ាងធ្ងន់ស្ទើរខ្សែជីវ៉ាបើមិនដូច្នោះមិនដូចនោះបានយើងអានអានដូច្នោះណាឃើញហើយខំស្ទុះចាប់កើបស្រវ៉ាបានដាក់ក្នុងមាត់លេបទៅកាលណាស្រាប់តែខ្លាយខ្លាជាដុំដែកក្តៅដុំដែកនោះឯងភ្លើងឆេះចិញ្ចែងក្រហមច្រាលច្អៅឆេះឆាបក្នុងមាត់ស្រែកយំសោកសៅដុំដែកឆេះក្តៅដុតក្នុងកាយាខ្លះស៊ីល្មក់ស៊ីលេបជញ្ជក់
យល់ថាអាហារស៊ីណាស់ឃ្លានណាស់ព្រោះកម្មឃ្លាវខ្លាក្លិនស្អុយអស្ចារ្យល្អតែរូបកាយយ៉ាងស៊ីអាហារខ្លាយជាដៃក្តៅឬក៏អាហារខ្លាយជាល្មុតគួរឲ្យខ្វើមក្រៃលែងជាតិមុននោះណាបួសក្នុងសាសនាប្រមាថសុសសាយបួសមិនប្រព្រឹត្តវិន័យទាំងឡាយបួសឆាន់តែបាយញោមញីសាសនាអាហ្នឹងហ្នឹងគួរឲ្យខ្លាចណាបាទប្រព្រឹត្តអាក្រក់គំនិតតក់ម៉ក់ធ្វើមិច្ឆាចារឆោបបោកគ្រហស្ថប្លន់លាបសាសនាវិន័យសិក្ខាមិនប្រតិបត្តិប្រើប្រាស់បច្ច័យឆាន់ដេកដល់ថ្ងៃធ្វើរឹកដូចសត្វពេលឆាន់អាហារចិត្តវិលរសាត់មិនប្រតិបត្តិតាមច្បាប់អវាទលុះដល់ស្លាប់ទៅកើតនរកជ្រៅសោយទុក្ខពេញខ្នាតសេះសល់ផលកម្មកើតប្រែតរូបស្អាតដោយស្អីអវាទដោយផាត់អវាទផាត់នឹងគឺបំបត្តិដោយផាត់អវាទនៃព្រះសម្ពុទ្ធនឹងផាត់នឹងមានន័យថាខ្ទាស់ជាមួយនឹងអវាទព្រះអង្គផាត់ចោលយ៉ាងដល់កើតទៅកើតប្រែរូបស្អាតប៉ុន្តែស្អាតទៅរូបឯណាអត់មានសេចក្តីសុខឯងតែស៊ីដុំដែកឬក៏ដុំល្មួតស្អុយប៉ុន្តែជាប្រែតនឹងគឺតែសល់ពីកម្មនរកមកផងបាទអញ្ចឹងទៀងឈ្មោះឡើងវិញតាំងពីទី1មកណាសំខាន់ដូចខ្ញុំជម្រាបអញ្ចឹងថាយើងអានអញ្ចឹងវាលឿងមិនក៏ខុសច្រើនខ្ញុំអានមិនទៅខ្ញុំស្រួលអស់ច្រើនហើយហើយយ៉ាងទៀតមិនមែនកំហុសលោកអ្នកប្រាជ្ញលោកតែងទេគឺអ្នកយកមកវាយសារឡើងវិញហ្នឹងរាល់ពាក្យបាលីហ្នឹងអត់សូវចេះណាយ៉ាងទី1នេះឈ្មោះវន្តាសៈនេះត្រូវហើយវន្តាសាគ្រាន់តែប្រើជាពហុវចនៈហើយទី2កុណបាកុណបាសៈយើងអាចថែមសៈមួយទៀតតាំងពេលយើងអានយើងមិនបាច់ទេលោកដាក់កាត់ប៉ុណ្ណឹងអានតាមហ្នឹងទៅហើយទី3ឈ្មោះគូថៈប្រែតអញ្ចឹងក៏បានប៉ុន្តែឈ្មោះដើមគូថៈខាតកៈ
បានក្នុងកំណាបលោកដាក់ប៉ុណ្ណឹងមិនខុសទេដើម្បីសម្រួលព្យាង្គក្នុងកំណាបហើយទី4អគិជាលៈនេះដូចឈ្មោះដើមអគិជាលៈមុខៈទេអស់ជាលក្ខមុខៈតែពេលអានកណ្ណាមិនបាច់អានតាមខ្ញុំសរសេរអញ្ចឹងទេហើយទី4ឈ្មោះថាសូចេសអស្រអូក្រមនដូចគ្នាសូចេមិញមានទី4ដល់ទី5មិញទី6ឈ្មោះថាមើលសពោតដើមបន្តិចជុំទី6ស្ពឺដើមដាក់ថាតនហតដីឈ្មោះតាន់ហិតតែនឹងតនឹងឈ្មោះតាន់ហិតដែលតមិនមែនកាន់ហិជយ៉ាងឯងបើយើងចូលក្នុងកំណាបគួរដាក់ថាតាន់យ៉ាតាន់ហេតដេនោះយ៉ាហើយទី7សេអីអស់គឺសុនិឃាមកៈតែអត់ល្អសោះហើយទី8សត្វថੰសត្វថੰគា
បសដ្ឋៈនឹងប្រែថាអាវុធមានកញ្ចក់ជាអាវុធហើយទី9ប៉ាក់ពេងគេនឹងត្រូវហើយមិញបាទហ្នឹងហើយយើងត្រឡប់មកមេរៀនយើងតិចវិញដើម្បីបញ្ចប់បាទពួកប្រែតទាំងនោះអាស្រ័យនៅក្នុងព្រៃវិជ្ឈាដវីហើយព្រៃវិជ្ឈាដវីនេះតាំងនៅក្នុងបរិវេណភ្នំហិមាឡ័យនោះឯងនគរគឺព្រៃវិជ្ឈាដវីនេះមានមហិទ្ធិកៈប្រែតជាស្នេហ៍គ្រប់គ្រងប្រែតទាំងឡាយនោះនេះប្រែតទី12នេះជាស្ដេចរបស់ប្រែតទាំងអស់នឹងប្រែតលោកអ្នកគ្រប់គ្រងបាទនឹងបានស្ដាប់ចឹងមកមិនដែរគួរខ្លាចទេណារឿងជេររឿងប្រមាថរឿងបៀតបៀនអីនេះបាទចឹងបងអូនលីវជី